ធ្វើការអបសុកមកគប់នុយក្តីលេងហ្នឹងយើងមិនគប់ថាឆ្ងាយហ្នឹងគប់មកហោហ្នឹងមកហោមកលូនេះត្រៃហ្នឹងអូត្រៃនៅទីនេះស្រាច់យើងមិនត្រៃហ្នឹងយើងធ្វើការគួយគប់គួយតែបែបនេះមកគប់ទៅស៊ីឡើងហ្នឹងឃើញត្រីដល់ស៊ីគាត់ហ្នឹងគាត់ហ្នឹងហើយសាកមើលចឹងណាធ្វើមិនអត់កូនកែបងគួយស្ងាត់ដល់មនុស្សមាត់មួយហ្នឹងមកព្រមស៊ីហ្នឹង Come on come on come on គួយឆ្ងាយពេកហ្មងហើយមកស៊ីតែមកចិត្តនេះហ្នឹងយ៉ាទីស្មៅហើយជីវិតអត់តាន់ clean ហ្នឹងវាអត់ស៊ីទុះអូឡាអូជោះត្រូវមកនេះយេមួយអង្គយេដំហောင်း clean តងួនអូយត្រូវងួនចិត្តប៉ុនក៏ដៃដែរហ្នឹងអត់បានយកតែកាប់មកបងប្អូនណាអញ្ចឹងធ្វើការដោះត្រីមួយសិនបងប្អូនចេះមួយហើយអត់ស៊ីទេត្រីអូមាត់កន្តាស្រែប៉ុណ្ណាណៃបងប្អូនដាកោអ
ស៊ីងបងអូអូខំអូអូគប់ចូលក្រំលូត្រៃទី2ងួនត្រៃក្រានយ៉ាដូទីតាំងលឹបត្រៃទី2ហើយអូខេដោះត្រៃមួយទៀតងួនផងងួនផងដឹងតែខំត្រៃគប់គប់ណាស់ងួនចូលដល់ជ្រៅតិចខ្លាញ់មានធំចាក់ខាន់ទីរងគុនអូអានេះរៀងតូចត្រីទី3អាយតូចគេត្រីទី3ហើយកាត់ដោះមួយសិន